ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទបានធ្វើការពិសោធន៍អំពីដែងអង្គដែងគេសង្ស័យថាជាអង្គកើតឡើងពីការផលិតពីផ្លាស្ទិកហើយនិងដំឡូងមីដែលគេយល់ថាឬក៏គេមានប្រភពខ្លះគេនិយាយថានាំមកពីប្រទេសចិនឥឡូវនេះខាងខ្ញុំនេះគឺទទួលប៉ះទៅលើអង្គប្រភេទនេះដែលគេសង្ស័យថាជាអង្គដែលគេហៅអង្គផ្លាស្ទិកដែលអ្នកគីមីគឺលោកស្រីជ័យសុថាគាត់ប្រធានផ្នែកគីមីនិងចំណីអាហារនៃវិទ្យាស្ថានវិទ្យាសាស្ត្របច្ចេកវិទ្យានៃបណ្ឌិតសភាកម្ពុជាដែលគាត់ឲ្យមានការពិសោធន៍ថាបើសិនជាប៉ះអង្គផលិតពីផ្លាស្ទិកហ្នឹងគាត់ឲ្យមានការពិសោធន៍នៅលើចំណុច2យ៉ាងទី1យើងយកសង្កអូបយកមកដាក់ហើយយកអង្គនោះដាក់ពីលើបើសិនជាអង្គនោះវាលាយគឺមានន័យថាអង្គនោះផលិតឡើងពីផ្លាស្ទិកជាមួយនឹងដែងដំឡូងវិធីពិសោធន៍ទី2គឺគាត់ឲ្យយើងដុតដែកឲ្យក្តៅហើយយកទៅសោកនៅក្នុងអង្គបើសិនជាអង្គនោះតោងស្អិតជាប់នឹងដែកហ្នឹងគឺមានន័យថាអង្គហ្នឹងគឺអង្គដែលផលិតអំពីផ្លាស្ទិកហើយនឹងដំឡូងមីដែលមានប្រភពខ្លះថានាំមកពីចិនឥឡូវនេះសូមបងប្អូនមេត្តាតាមដានការពិសោធន៍របស់ខ្ញុំបាទឥឡូវនេះនេះជាអង្គហើយឥឡូវនេះជាដែកនេះគឺអត់មានជាកបិតដែកមួយដែលគ្មានជាតិស្អិតជាតិអីទេហើយកុំសង្ស័យថាហ្នឹងដែកហ្នឹងដាក់ស្អីស្អិតតោងដើម្បីឲ្យអង្គហ្នឹងវាជាប់បាទឥឡូវនេះគឺមិនបាច់កណាត់ជូរទេគឺគ្រាន់តែយកអានេះសោគឺថាអត់មានជាប់ទេបាទគឺដែកហ្នឹងអត់មានជាប់ទេឥឡូវយើងយកដែកហ្នឹងទៅដុតដើម្បីធ្វើការពិសោធន៍ហើយយកមករកតើវាយ៉ាងម៉េចតលទៅក្តៅហើយយ៉ាងយើងយកអង្គហ្នឹងមកសោកដែកចូលទៅក្នុងអង្គបើសិនជាអង្គហ្នឹងវាជាប់ជាមួយនឹងដែកដែលដុតក្តៅហ្នឹងស្អិតជាប់ហ្នឹងមានន័យថាអង្គហ្នឹងជាអង្គផលិតដោយផ្លាស្ទិកដែលក្រុមអ្នកជំនាញឯកទេសហ្នឹងគាត់បានលើកអញ្ចឹងតែឥឡូវនេះយើងធ្វើការពិសោធន៍អង្គនេះគឺមកបាវយើងបានទិញយកមកហូបហើយហូបហ្នឹងវាមានក្លិនដំឡូងមីមែនដោយសារតែក្លិនហ្នឹងបានជាខាងខ្ញុំយកមកធ្វើការពិសោធន៍តើវាពិតមែនដោយខាងអ្នកជំនាញឯកទេសហ្នឹងគាត់លើកមែនឬអត់បាទឥឡូវដែកហ្នឹងក្តៅឥឡូវយកទៅសោកជាមួយអង្គបាទហុយហើយវាកំពុងហុយហើយបើសិនជាអង្គយើងទេដូចជាអង្គលីងអីវាស្ងួតវាអត់ជាប់ទេបាទនៅពេលដែលប៉ះជាមួយក្តៅប៉ុន្តែឥឡូវអានេះចាំមើលតើវាស្អិតឬក៏អង្គនោះគ្រាន់តែខ្លោចឲ្យវាបូតចេញពីដែកទៅវិញឬក៏វាជាប់ឥឡូវយើងយកមកមើលតើមានអង្គនឹងជាប់ឬក៏អត់គឺអង្គនេះជាប់ទាំងអស់បាទស្អិតជាប់ជាមួយដែកដូច្នេះការពិសោធន៍នេះគឺស្អិតជាប់តែហ្មងបាទអង្គនេះស្អិតជាប់អញ្ចឹងមានន័យថាអង្គហ្នឹងតាមអ្នកបច្ចេកទេសឬក៏ខាងជំនាញចំណីអាហារផ្នែកគីមីហ្នឹងគាត់ថាស្អិតជាប់ជាមួយនឹងដែកក្តៅមានន័យថាអង្គហ្នឹងអង្គផ្លាស្ទិកឥឡូវនេះអង្គនេះគឺត្រូវបានគេសង្ស័យថាជាអង្គផ្លាស្ទិកហើយខាងខ្ញុំទទួលយកមកហូបហ្នឹងប្រហែលមកបាវឥឡូវសល់មកបន្តិចទេបានដឹងចុងក្រោយដឹងក្លិនសូមបងប្អូនទាំងអស់នាំគ្នាធ្វើការពិនិត្យឡើងវិញហើយខាងអ្នកជំនាញគាត់ថាអាហ្នឹងមានគ្រោះថ្នាក់ខ្លាំងណាស់ក្នុងការហូបទៅប៉ះពាល់ទៅដល់សុខភាពហើយព័ត៌មាននេះបើសិនជាខាងជំនាញឯកទេសគាត់ដឹងគាត់អាចយកទៅពិសោធន៍បានសូមអរគុណ